จะได้บรรจุบุคคลเล่นไปตาเป็นชวนตาเป็นชวนเป็นชวนบายจะไปนะบายอันนี้เอา
សុំហ៊ុនបូមកាច់បូមកាច់នោះបាក់ទាំងធ្វើឲ្យទឹកជីវៈអារាមធ្វើឲ្យផ្ទះមួយចំនួនឯដីមួយចំនួនធំបាក់ស្រុតចុះហើយក៏ចូលបានលើសម្ដីលោកហ៊ុនសែនបាននិយាយសុំទោសប្រជាពលរដ្ឋអំពីរឿងសុំហ៊ុនបូមកាច់បានយកបានទៅលោកហ៊ុនសែនទៅវិញថាសុំទោសជាការល្អមួយបានប្រើប្រាស់ហោបានេះសុំទោសនឹងបើសម្ដេចដឹងកំហុសរបស់សម្ដេចគួរតែសម្ដេចសងលំនឹងខាងវត្តបាទីដែលដាក់នឹងទួសងទៅវិញទៅកុំឲ្យគ្នាពិបាកយល់ហើយបានអត់មានសងឲ្យទួសប្រាប់ទៅតែឥឡូវនេះមានបញ្ហាមួយទៀតចាក់តងនឹងទឹកចំនួននៅក្នុងទីពីណាដែលមានជាទៀតអ្វីដែលជាបតតាបានថាពីមុនមិនដែលមានទឹកចំនួនទេទុកថាព្រៀងទៀត10ថ្ងៃ20ថ្ងៃមួយខែក៏ដោយវាហូរចូលទៅក្នុងបឹងណាគួរនៅនេះទីភូមិភូមិនោះបឹងកក់បឹងអីផ្សេងៗនោះមិនដែលមានបញ្ហាបញ្ចាក់ដើមដែលក្រុមហ៊ុនគេបោកខ្សាច់បាត់បងគួបាត់បឹងគួមួយចំនួននៅក្នុងរាជធានីភ្នំពេញហ្នឹងពេលណាដែលទៀងធ្លាក់អាទឹកធ្លាក់ហ្នឹងមិនដឹងហូរទៅណាវាហូរចូលទីលើខាងប្រព័ន្ធជាបុរាយល់ទេអាហូរនេះយូរមកហើយអាយុណាបើជាបុរាយទៀតមកព្រោះពេលណាដែលធ្លាក់ដល់ដល់មិនមែនអត់ថ្ងៃនេះតែកន្លងមកទឹកទឹកពេញទៅហើយទៅក្នុងវាថ្មីថ្មីនេះតាមពីពូដែលមិនដែលមានបញ្ហាឬទឹកចំនួននឹងដោយសារតែទៀងទាត់ហ្នឹងមិនដែលមានទេមានហើយហើយធ្វើឲ្យខូចខាងប្រដាប់ប្រើប្រាស់ដូចជាកុំព្យូទ័រដូចជាកណ្ដាស្នាមដែលដាក់នៅក្នុងទូទឹករលឹកយកខ្ទេចខ្ទីក្តាស្នាមទៅដល់ដល់ដល់ហើយដល់ទៀតដល់ហើយដល់ទៀតខ្ញុំនឹងឃើញថាមិនអាចការចាប់ដៃទៅខ្ញុំគ្រប់ប្រភេទហ្នឹងខ្ញុំត្រូវទៅគ្រប់ការចាប់ដៃមកធ្វើទៅក្នុងផ្ទះខ្ញុំវិញជាវាងកុំឲ្យទឹកលិចបំផ្លាញសម្ភារៈនិងឯកសារមួយចំនួនផងហើយវាថ្មីថ្មីនេះគឺជាបទប្បញ្ញត្តិលើនិព្វេសជាចំណែកជាអ្នកគ្រប់គ្រងរបស់សាធារណជនគេបានចូលឡើងទៅបានទៅសាលាជាទីគ្រប់វិញសាលាគ្រប់ប៉ុន្តែការស្រាវជ្រាវនេះគេមិនវែងឯងដល់ស្រាវជ្រាវ31ដល់បែបនោះទៅទៅលើការគណៈរបស់ពីបរតគឺគេចាប់ប្រជាបរតដែលនៅបឹងកក់បរិយាណាតកនោះអាហើយយើងគេបញ្ចុះទៅទៅយល់ហើយដល់ចាប់ហើយចាប់កាន់ការដោយសារតែអ្នកប
ធ្វើស្ទះចរាចរណ៍វាខុសច្បាប់និងមានត្រាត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 ាហើយអើលើចាប់អ្នកទៅទៅយកទៅដាក់ក្នុងទៅហើយដូចនេះប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់ដោយសារយើងធ្លាក់ទៅជាពិសេសប្រជាពលរដ្ឋដែលនឹកគេគួរតោកយ៉ាខំសំលុយប្រកាសផ្សេងទីកអីជើងម៉ាបាក់អីដាក់នៅក្នុងផ្ទះពេលណាដែលមានធ្លាក់ម្ដងម្ដងហើយទឹកលិចម្ដងម្ដងពេលណាទឹកស្រកទៅវិញគឺមានតែផុសតែជ្រងអាកាអីគូអីនឹងតិចតិចអស់ហើយហើយខ្ញុំសូមជម្រាបមិនមែនម្ដងទេច្រើនដងហើយដូចយើងបានរូបថតនៅក្នុង Facebook គឺកន្លែងនេះគេលក់សម្ភារៈចំណីអាហារតិចតិចអស់ហើយហើយគឺប្រជាពលរដ្ឋមានការលំបាកយ៉ាងណាក៏ដោយអញ្ញាធម៌បាត់មាត់បញ្ជើយល់ទេបាត់មាត់ជើងមួយនេះមិនទៅមកពីគាត់បានទទួលដំណាងសម្បត្តិយ៉ាងពីក្រុមហ៊ុនបូស្រាត់យល់ទេហើយការទឹកចម្រិតនឹងវាមានកំហុសមកពីទឹកធ្លាយមកកំហុសពីអ្នកគ្រប់គ្រងយើងថាបាត់អសមត្ថភាពបណ្ដាលថាគាត់ធ្វើតាមនឹងកិច្ចការរបស់បានក៏អាចចោទថាគាត់មិនទៅវិចិត្រតាក់នឹងជីវិតរបស់ប្រជាពលរដ្ឋតែម្ដងធម្មតាជាមួយលុបបង្គួរតែជាចំណុចសំខាន់សម្រាប់ទទួលទឹកភ្លៀងគាត់លុបធម្មតាមួយលុបលុបគេថាកោសាលប្រព័ន្ធលូប្រព័ន្ធទឹកលូចាញ់នៅយេគេកោសាលអាលូប្រព័ន្ធទឹកមួយលូរួចហើយជួគេហើយបានគេទៅលុបបង្គួរគេបានលុបបង្គួរដើម្បីយូរសិនទុកឲ្យយើងរត់ទៅទៀតអាប្រព័ន្ធលូអាប្រព័ន្ធទឹកវាតែទឹកចូលទៅក្នុងផ្ទះសម្បែងរបស់យើងបាទនៅក្នុងរីករីប្រពៃមួយចំនួនផងហើយយើងបានបញ្ហារបស់ប្រជាពលរដ្ឋដែលស្នាក់នៅបរិយាឡាមកដូចជាបង្កប់គាត់ទៅទៅណាគ្រូនៅកំឡោកំរាំមិនប្រកបដោះស្រាយបញ្ហារបស់អ្នកទាំងនោះទេបអូបឡាយតាំងពីមានរបស់ហើយហើយដូចនេះអ្នកទាំងនោះគាត់តោះថាអាក្រុមអូនគេសន្យាថាធ្វើផ្ទះ18គេធ្វើតែ8លើដូចនេះយើងមនុស្សនៅស្គាល់ហើយដូចនេះអបាយានៅអបឡាយរបស់របស់ថ្ងៃហើយបន្តមកក្នុងរយៈពេលដែលរដូវយើងចាប់ថ្ងៃវាមានទៀងទាត់វារស់នៅក្នុងថោកក្នុងព្រមអខេម៉ែផកឯងកូនដែរវាក៏បានកូនលោកទៀង
ទៅតវ៉ាលើមុខសាលាក្រុងភ្នំពេញឡាក្រុងនេះជំនិតភ្នំពេញដល់តបាចុះតវ៉ាឡើងមនុស្សទៅកូនអោបមានមនុស្សទៅឈោលើមានអ្នកកែមានបើនិយាយពីពលីវិញទៅវាយទៅតនឹងមានច្រើនជាជំនឿអ្នកទៅតវ៉ាទៀតហើយស្ទាក់នៅដល់ស្ទាក់នៅចោលកម្មអ្នកតវ៉ានឹងមានកម្រិតខុសខើចោលបាត់ផ្លូវធ្វើស្ទាក់នៅគេផ្អើលទៅត្រាប្រហែលចាប់ដាក់គោកយកហើយលោកផងយកមួយតាមវាអត់សមរម្យទីនេះទៅតែនៅទីពីបងយកបរាប់នៅចូលនេះទីទៅពេញពីណាដែលមានទឹកទំនប់ពីណាដែលមានទីតាមពិបាកយ៉ាងម៉េចហើយកុំអស់គួរណាគឺអីទៅខ្ញុំនិយាយទៅពីអីទៅមកហើយដែរមកហើយដែរអញ្ញាតឲ្យក្រុមហ៊ុនបងសាច់ពីទីធ្វើឲ្យវត្តបារនៅវត្តលេងដាក់បាក់តិចទីអស់អានេះជារឿងមួយបន្តយកមកនិយាយបន្តថាតែយកមកពុកពេញអាបងមកសពបញ្ញានៅនិយាយពុកពេញអាមូលហើយទៅហើយតែធ្វើឲ្យនេះតែពីបរៈហើយមូលហើយទៅហើយដែលអាញាធំគ្មានច្បាប់ទៀតធ្វើប្រព័ន្ធឲ្យបានជោគជ័យដើម្បីបង្ហូរទឹកធ្លាក់ឲ្យចំពេលវេលាជាទៀងទៅឲ្យទឹកធ្លាក់នោះមកទៅជាពីបរៈគួរតែយកលុយព្រាមិនយ៉ាងឲ្យប្រសិទ្ធមានការស្ទាក់ផ្លូវបាត់ផ្លូវពួកយើងត្រូវអនុសួរដល់ពីបរៈដែលនិយាយបរៈរួមដល់វេទនារួមដល់ពិបាកដោយសារតែមានទៀតនេះតែអាគាត់នឹងទៅទៅគាត់អត់គិតកំហុសរបស់គាត់ទេគាត់អត់ពិចារណាដើម្បីមានទីដើរអនុគ្រោះជាមួយអ្នកតបាយគាត់អត់ដាក់ខ្លួនជាប្រជាពលរដ្ឋទេបើសិនជាអាចជាប្រជាពលរដ្ឋទេហើយអ្នកគ្រប់គ្រងទៅគាត់អនុញ្ញាតឲ្យក្រុមហ៊ុនបោកសាច់យកមនុស្សបង្គោលបណ្ដាលឲ្យមានទឹកចំនួនធ្វើឲ្យខូចខាតសម្បត្តិរបស់ជាពលរដ្ឋដោយសារតែប្រព័ន្ធលូនឹងវាអត់មានអត់មានជោគជ័យហើយមិនមែនម្ដងទេច្រើនដងហើយតិចតិចហើយគាត់មានធ្វើការពិចារណានេះអាបញ្ហាប៉ុន្តែសិនជាមានការបាត់ផ្លូវរកខាងចរាចរណ៍មកផឹកឬក៏មួយថ្ងៃចុះពេលដែលសពថ្ងៃនេះរត់ព្រឹកដែលមានការស្ទះចរាចរណ៍ហ្នឹងដែរហើយកូនចៅលោកធំធំនឹងគាត់ការរៀបធ្វើបុណ្យធ្វើទានសពគោបែបយ៉ាងបាត់ផ្លូវសពគោបែបយ៉ាងនឹងអីក៏បានចាប់ឋានៈគ្នាដោយមិនសពកែសំផលដែលជាអ្នករងគ្រោះដោយស្នាដៃរបស់យើងគាត់តែរឹកបាត់ផ្លូវចាប់ទៀតក្នុងដាក់គប់កាត់ទុំមួយឆ្នាំហើយបោកបាក់ពីលៀនទៀតទៅវិញទៅទៀតហើយយើងអាចសន្និដ្ឋានអាញាធម៌យើងរដ្ឋាភិបាលយើងធ្វើការសម្រាប់បោះចាយបញ្ហារបស់ពលរដ្ឋទេឬគាត់បង្កើតបញ្ហាមក
ដើម្បីយល់ឯងចាប់ជាប្រណាក់គុកតកអាណាតាជាតោអាហើយវាអត់សមស្របទៅនឹងពេលដែលយើងប្រកាសទៅទីប្រទេសជួយ